អូដោតទូរស័ព្ទតិចខ្លាចឲ្យលុតអូរៀនរៀនដាច់អ៊ីនធឺណិតអូខេតាយើងពីម្សិលយើងបានរប៉េសេសេដេហៅតាមបារាំងឬក៏ហៅតាមអង់គ្លេសគឺអីគេអង់គ្លេសហៅអីគេឡើយចាហៅគេណាគ្រូ Hello like galite លឺលោកគ្រូតែអត់ដឹងថាហៅហូបនេះដែរ GCD ហ៎GCD បាទតាមខ្មែរយើងតតហ្នឹងគឺទូចែករួមធំបំផុតអូខេធ្វើឲ្យអស់នៅពីម្សិលយើងបាន ABC រួចហើយធ្វើឲ្យហើយបានផ្ញើមកនៅញ៉ាំហើយចាំគាត់បានមើលខ្លួនឯងចឹងgood បាទ D ត្រូវហើយ E 15 18អានេះលេខម៉ាននៃការ 2×3×3 ការ៉េយើងដាក់3ការ៉េតែម្ដងមកបាទនេះខ្ញុំច្រឡំបាទខ្ញុំយើងយកអារួមគ្នាគឺលេខ3ត្រូវហើយចម្លើយត្រូវអានេះលុបលេខ3មួយចេញយ៉ាត់ច្រឡំគ្នាណាអឺ E F F យើងហ្មង121និង30ចាស្មើ3នេះអីគេអូចម្លើយហ៎លេខការដាក់ចម្លើយមកលើនេះទៀតហ៎ចាលគ្រូគ្រូមើលអត់យល់21 37អូអានេះ21មិនមែន121ហ៎បងកញ្ចក់ឯងនឹងលេខ1ច្រឡំគ្នាហ៎32×3×5 អញ្ចឹងយើងយកពីបាយរួម3ត្រូវហើយណាពីបាយរួមទូចៃរួម20 25 20បាទត្រូវហើយស្មើ5 yes you are right បាត់1ហ៎បាត់2ហ៎អូខេ33 121អូខេត្រូវហើយឃើញ11 412ឃើញ2 good412ដូចមិនឃើញ2ឯលេខការដូចជាឃើញ4ទូចែករួមធំឃើញ4ព្រោះយើងយក2អានេះការ៉េអញ្ចឹងអត់អញ្ចឹងយើងយកមួយណាក៏បាន2ការ៉េមក4ឯលេខការយកមកតែ2បាត់ការ៉េគេបាត់ហើយដាក់ការ៉េគេមកឡើង4ហើយព្រោះយើងយកអាតូចជាងគេហើយ2ការ៉េវាអត់មានអាតូចឥឡូវក៏ការ៉េក្រោមក៏ការ៉េវាប៉ិនគ្នាអញ្ចឹងយើងយកអាណាក៏បានជា25 30នេះវា65ដល់30ត្រូវហើយយក5 yes អញ្ចឹងត្រូវ
error 1 error i អត់ខុសឆ្ងាយទេគ្រាន់ថែមការ៉េមកត្រូវហើយហើយថែមការ៉េស្មើ4មក good ដល់ណាពេញសង្ឃឹមបានហើយចឹងគូមិនបាច់បកស្រាយទៀតទេចេះហើយគូឲ្យមួយទៀតតែម្ដងលំហាត់2ណាអើកត់តែឡាយកាត់វាចូលសុភុសិនមកเราจะพาวที่ได้ของលេខការឆ្កល់អីហ៎តែគាត់មិនណានេះរៀងរហូតយើងគិតហើយខែនេះខែវស្សាអញ្ចឹងហ៎ពីចន្លោះពីខែ5ដល់ខែ10ខ្ញុំអត់ចូលដឹងថាយើងរៀនអង់គ្លេសគេរៀនអង់គ្លេសហ៎ខែម៉ាននេះខែ10ដល់ខែ5ខែ5ដល់ខែ10ចឹងខែ5ដល់ខែ10ចឹងហើយគឺខែ10ដល់ខែ5នេះនេះខែ5ដល់ខែ10ខែ11ដល់ខែ4ភាសាតែខែដែលខ្ញុំចាំច្បាស់ខែភាសាវិញគេខែ12 12 11ចឹងអានេះខែភាសាវិញខ្ញុំមកនៅក្នុងមេរៀនយើងខែវស្សាខែ5ដល់ខែ10ឆ្លាស់ហ្នឹងគឺភ្លៀងតែគ្រូបានច្បាស់ទេនេះកាអស់តើគ្រូគួយមេសាំងសីវាលុយសូរាវរហូតដាក់លេខការទៅច្បាស់អូអីហើយស្អប់មានលុយចំណេញតែខ្ញុំអញ្ចឹងឡើយអ
ក្រូបាទកាត់ហើយនៅ13ចែកឲ្យប្រហែលបាច់លោកគ្រូ13ចែកឲ្យ13 13មិនទូនភាគផងហ្នឹង13ចំនួនបឋមយល់ទេ13មិនបឋមយកកាត់ខ្វះលេខ13មួយចឹង13ធ្វើម៉េចបើវាចែកបានតែ13ខាញ់ហកខេខេខេអេអេដឹងថាលំហាត់គេអីរកអីអត់នេះខេដាក់ដែរខេដាក់ដែរអូខេគូដដាក់ដូចនេះផងណាលោកគ្រូអត់ទៅសេដូចនេះចូលចាគ្រូអ
លោកគ្រូអាចតោពីខ្ញុំឡាយ12ហ៎ខ្ញុំឡាយ12អានេះតាញុំស្មើចម្លើយទី1ខ្ញុំឃើញ20ចម្លើយទី2ខ្ញុំឃើញ10ខ្ញុំណាតាចម្លើយវាអត់ដែរមាន2អឺអត់ថៃគឺ20តែបើគាត់វាក្រែងហ៎វាអត់ដឹងធ្វើមិនចេញ10ទេទូចែករួមខំយើងយកអាណាដែលរួមឲ្យតូចជាងគេអញ្ចឹង2សេគុណ3និង2សេគុណ2 2សេគុណ2តូចជាងអញ្ចឹងយើងយក2សេគុណ2តទៅ5ការ៉េហើយនឹង5យើងយក5រួមវាតូចជាងមិនចឹងតោះណែចាចម្លើយពួកអស់ហ្នឹងអត់មាន2ណាចម្លើយវាមានតែ1ទេមិនអាចមាន2ទេទោះបីជាចំនួនហ្នឹងគេឲ្យរកគេឲ្យរកអាចថាគេឲ្យរក5ចំនួនក៏ដោយគេរក PCD នៃ5ចំនួនក៏ចម្លើយវាមានតែ1ដែរអត់មានច្រើនទេតែ1គត់មកទីឃើញនៅThank you.
លោកគ្រូសីនោះគឺ10តើសីផ្សេង10ណាមិនគូឃើញច្រើនមែនដល់50យល់ថាធ្វើមិនឃើញ50អត់លោកគ្រូអូខេយល់គ្រូមិនទៅយល់ទេយ៉ាងណាអត់ច្បាស់សួរព្រោះអានឹងចេះតែម្ដងចេះមករហូតឯងចាំមើលឡើងមកដល់ថ្នាក់អនុវិទ្យាល័យជួបលោកគ្រូតែអត់ចេះត្រឹមគាត់ទេលោកគ្រូនេះខ្ញុំឃើញ5ការ៉េ5ការ៉េហ្នឹងមែនចា5ការ៉េហ្នឹងប៉ុន្មានហើយការដែលយល់ដែរគណៈធ្វើទៅចែប្លត់រហូតចឹងហេតុអីមើលមើលបាយកតាបឋមមើលដូចគ្រូអត់ពេលដែលយើងបាយចំនួនមួយមួយហ្នឹងឃើញដូចលោកគ្រូទេហេឡូទៅលោកគ្រូhello មកយ៉ៃ120ខ្ញុំឃើញ55ដង55ដង25ហ្នឹង
អញ្ចឹងបានន័យថាខុសបំបាយកតាបឋមអីចឹងមិនមែនខុសអត់ចេះអត់ចេះរត់ទៅទៅ CM អឺរត់ទៅ CCD ទេអឺកតាបឋមនេះខ្ញុំអត់បានគិតផងដែរខ្ញុំធ្វើអីនៅអាខ្ញុំធ្វើកាមុនហ៎តែខ្ញុំបានធ្វើមកចាំមើលប្រាយចឹងមើលថាអត់ចឹងហ៎ចឹងបានន័យថាមានពីមុននោះខុសដែរចឹងอ
ពីព្រោះអាសាថាអ៊ីងខាងខៃអូខេមកចម្លាយធូរមើលបាយកថាបខំមិនអីរយខំពីមើលបាយកថាបខំមកខុសគ្នាឬក៏យ៉ាងណាខ្ញុំច្រឡំដាក់ត្រេកន្លែងនេះពីរអូខេហើយអំបាយកថាបខំហ្នឹងសំខាន់ពេលយើងអត់ចេះពីនោះមកវាធ្វើទុកពេលនេះឯងខ្ញុំមិនដឹងថាគ្រូប៉ុន្តែដល់ពេលខ្ញុំទៅស្ទេខ្ញុំច្រឡំដាក់ត្រៃអឺ be careful ប្រុងប្រយ័ត្នបន្តិចអសាអស់ផងផៃអូគ្រូយកផៃអសាអ៊ីមិញឃើញ10ដូចខ្លួននៅហើយមើលអសាអស់គ្រូឃើញដល់5ខ្ញុំយក2ការ៉េតកូនឲ្យខាងយកទៅច្រាស់គ្នាហេតុអីបានយក2ការ៉េគុណឲ្យ5
អជីខឹង5លោកគ្រូជីខឹង5ជុតចេះហើយចេះហើយពូអត់អេចំភ័យដល់សាអេឃើញ10 Good ឆ្លាតតឡៃកាមកបះហើយអាយពីអង្គគ្រូអាយចេមានចេទៀតណាចាអូខេមកអ
លោកគ្រូអត់ថអាខ្ញុំឃើញ5ក្រេអាជី5ក្រេហ្នឹង25អញ្ចឹងហ៎ចាបានទេបានណាស់អត់ទេខ្ញុំឃើញ2ក្រែឃើញ2លោកគ្រូ2គត់ហ្មងហ៎ចាអូខេ we are good ចាហើយចឹងឲ្យផ្អែមមួយទៀត
តែមុនមាន2ចំនួនឥឡូវ3ចំនួនវិញបាយចំនួននៃទីទីបាទប៉ុន្តែលោកគ្រូខ្ញុំធ្វើខ្ញុំមកដាក់សញ្ញាគុណនេះណាលោកគ្រូអត់ដាក់សញ្ញាគុណមានន័យថាម៉េចទៅខ្ញុំធ្វើរៀបលេខដូចលេខដែលលោកគ្រូដាក់ឲ្យអញ្ចឹងចំឡើងអញ្ចឹងដូច12ស្មើខ្ញុំដាក់ដូចអក្សរ A អញ្ចឹងបន្តដាក់សញ្ញាគុណនេះដូចអក្សរ Aនឹងតាមទៅមើល A សិនអីលោកគ្រូអេលំផាត់ទៅលោកគ្រូយើងដាក់អើយມັນស្មើ12ហើយចម្លើយយើងដាក់12ស្មើហើយខ្ញុំហើយចម្លើយខ្ញុំដាក់លេខហើយខ្ញុំដាក់សញ្ញាក្បៀសហ្មងខ្ញុំអត់ដាក់អើយលេខកូននេះអត់ដាក់កូនណាផាត់ខ្ញុំឲ្យគ្រូបន្តិចតែក្រោយខ្វែលេខ12តែយ៉ាងម៉េចក៏បានដែរតែកុំអោយតែគេមើលមិនយល់ប្រយ័ត្នវិចេញតន័យស្អីផ្សេងញ៉ាំមកណោណៅលោកខោចាំខំទៅសេឲ្យមើលឡើងពីលំហាត់អីនៅមានស្ដាយផ្លែកទេណាដាក់សញ្ញាគុណទៅខ្ញុំយកច្រឡំគុណវិធីសាស្ត្រនៃការសរសេរមានច្រើនខ្ញុំអត់ចង់ដាក់សញ្ញាគុណខ្ញុំដាក់សញ្ញាខ្ពស់ចឹងណាលោកគ្រូអូណូអត់ទេបើចុចកដាលបានក្បៀសបែបនេះមានន័យថាចំនួនទាំង2ដាច់ពីគ្នា12អត់ស្មើនឹង2គុណនឹង3ការ៉េទេអានេះគ្រាន់តែឧទាហរណ៍តែមិនត្រូវទេហៅឡាយកាត្រូវតើលោកគាត់12អត់ស្មើនឹងត្រូវតើលោកគ្រូការ៉េទេបីការ៉េ9 2ដង18នេះមាន12ណាយើងមើល12ស្មើនឹងគេថា3គុណ4 3គុណ4យើងគ្រូសេ2ការ៉េគុណ3ឬក៏យើងទៅសេថា2ការ៉េចុចកដាលមួយមកគុណ3ចា
ឬក៏យើងទៅសេថា2ការ៉េក្តាប់វងកញ្ចក់វាមកគុណ3ចេះនឹងបានដល់ពេលរាយការក្បៀសបែបនេះបានន័យថាផ្ដាច់ពីគ្នាដាច់ពីគ្នាដោយលំហាត់ដែលគ្រូឲ្យឧទាហរណ៍ថា12 21អញ្ចឹងចឹងបានន័យថាវាជាចំនួន2ដាច់ពីគ្នាបើគេប្រើស៊ីមីឡុនគេប្រើ12ចុចក្បៀស21ចេះក៏បានដែរគេប្រើស៊ីមីឡុនណាអាហ្នឹងបានន័យថាចំនួន2ហ្នឹងគឺដាច់ពីគ្នាអត់ពាក់ព័ន្ធទេចឹងក្មួយទៅសេបែបនេះធ្វើឲ្យគេច្រឡំតន័យផ្សេងយើងមានផ្លូវច្រើនក្នុងការទៅសេប៉ុន្តែកុំឲ្យច្រឡំទៅរឿងផ្សេងច្រឡំទៅរឿងផ្សេងវិញអ្នកមើលហើយបើគ្រូគេសួរយើងអីទេតែគេមិនសួរគេឆោតចោលខាតយើងអញ្ចឹងព្យាយាមតម្រូវចិត្តគេបន្តិចទៅណាចាំខោពីកន្លែងហ្នឹងកាលវាឡើងវិញចុចកដាលក៏បានដាក់សញ្ញាគុណក៏បានជាយោបល់លោកគ្រូប្រើសញ្ញាចុចកដាលលឿនជាងគេគ្រូចូលចិត្តប្រើជាងគេអានេះអីសារហ្នឹងវាលឿនយ៉ាងធំមានអីដែលនៅជប៉ជប៉ុនទៀតទេអត់ទេអូអូខេមានអីឆ្ងល់សួរហើយចាស់ទៅខ្ញុំសុំឈាមសាក់លំហាត់អូដល់ម៉ោងបាត់ហើយវល់ចែកគ្នារឿងនេះនេះលំហាត់គ្រូឲ្យ12 21 30អញ្ចឹងបានន័យថា12ជាចំនួន1 21ចំនួន1 30ចំនួន1អញ្ចឹង3ចំនួនដាច់ដលែកពីគ្នាយ៉ាងនេះអត្តន័យនៃការផ្ដាច់ហ្នឹងគេអាចសរសេរបានច្រើនដោយគ្រូធ្លាប់ប្រាប់អញ្ចឹងប្រើចុចក្បៀសដោយសភៅក៏បានប្រើក្បៀសក៏បានប្រើនឹងក៏បានឬក៏ដកឃ្លាឲ្យឆ្ងាយក៏បានដែរលំហាត់ហ្នឹងណាគេសរសេរโอเคនឹងអញ្ចឹងយល់ហើយអឺលំហាត់នឹងធ្វើបានសុខសប្បាយហើយការយើងជួបគ្នាម្ដងទៀតម៉ោង8យ៉ាលោកខ្ញុំរៀបលាលោកគ្រូអរគុណសុខសប្បាយណាស់